ម៉ែតាត្រៀមពងតោឲ្យណាម៉ែចាអត់ឲ្យកុំនាំម៉ែសួរចន្ទពេកម៉ែហ្នឹងម៉ែរវល់ទទួលភ្ញៀវណាកូនណាធ្លាប់តែឃើញគាត់ច្រៀងអីចឹងតែឥឡូវនេះគាត់មានអាកំបាំងជាមួយនឹងស្បែកពិសេសចឹងណាដែលនេះខ្ញុំឆ្លាញ់នឹងចាបំបាយជារូបមន្តផ្ទាល់ខ្លួនទីអាត់កំបាំងផ្ទាល់ខ្លួនរបស់នេះខ្ញុំនោះអីចាអញ្ចឹងថ្ងៃនេះចានេះខ្ញុំក៏ធ្វើពិធីសម្ពោធចាជាផ្លូវការផលិតផល Collagen My Only One របស់នេះខ្ញុំចាជាមួយក្រុមហ៊ុនផ្ទាល់របស់នេះខ្ញុំផងដែរចាទស្សនានៅកម្រងអនុសាវរីយ៍នៃការសម្ពោធជាផ្លូវការចាផលិតផល Collagen My Only One របស់វិសុទ្ធសុភាហើយចាឲ្យបងប្អូនគ្រប់ត្រួតទាំងអស់គ្នាផងដែរចាយើងក៏មានតម្លៃពិសេសសម្រាប់លោកដំនិងរីផងដែរអាចតាក់ទងទៅក្នុងពេកមានសុខភាពចា official.ka ផងដែរចាកូនសូមរីករាយជាមួយកម្មវិធីយើងទាំងអស់គ្នាបលឺលេខសាលេនឹងហើយក៏សូមអរគុណដល់បលឺដែលបានមកចូលរួមកម្មវិធីបងចាចាណាកូនអរគុណថ្ងៃនេះរំភើបជំនួសបងព្រោះដោយសារក្នុងនាមយើងជាសិស្សប្អូនណាយាយតើសប្បាយចិត្តនៅពេលដែលឃើញបងគាត់ជោគជ័យនៅក្នុង level មួយទៀតហើយជួនពរឲ្យបងភា business មួយនេះជោគជ័យភីហោដល់កូនចៅអានេះលើកទី1ដែលខ្ញុំបានតេសតែខ្ញុំមានអារម្មណ៍ថាវាទន់លើស្បែកយើងហ្មងណាហើយមានសំណាងលើកមកមើលវាហើយវាអត់មានស្អិតជាប់ហូមជាប់អីចូលដូចវាចូលលើស្បែកហ្មងឡើងតូតជូនពរឲ្យបងកាន់តែជោគជ័យហើយលក់ដាច់ច្រើនច្រើនហើយចាំជួយ support គាត់
chỉ business lương tìm môi bằng phía mà đại quan nom do mong nơi chỉ môi năng lotion á tại bên con được phía khu ta thiết collagen chuyên bond spy thời spy dưỡng so sát lử lo khoang mình tới cái miếng bắt đầu sầm nám cái chuôi hay là sao sầm nám miếng UV điện ô bị sạch nám đen តែមិញហើយឯលេគាត់គឺយើងលាបចូលស្បែកទៅគឺសំខាន់អាលោងស្បែកហើយ smooth ស្បែកហើយសំខាន់មួយទៀតហ្នឹងក្លិនក្រអូបខ្ញុំជួយបងឲ្យគាត់សម្រាប់កាន់តែស្អាតជាស្អាតបងបងឲ្យគាត់ថោស៊ីកាន់តែទូទាទៅជាមួយនឹងស្បែកពិសេសចឹងណាជាមួយនឹងចាលូសិនលាបខ្លួនផងដែរចាថ្ងៃនេះមកតេស្តខ្ញុំចាលេខ collagen my only one ឥឡូវបានចប់សពគ្រប់ហើយចាសង្ឃឹមថាពុកម៉ែបងប្អូននឹងសប្បាយរីករាយជាមួយនឹងការចែករំលែកមួយនេះក៏ដូចជាសប្បាយរីករាយនឹងទទួលនៅចាគ្រប់គ្រងនៅផលិតផលថ្មីរបស់នេះខ្ញុំគឺលេខ collagen my only one គ្រប់គ្រងទាំងអស់គ្នាណាបងប្អូនណាហើយអរគុណជូនពរពុកម៉ែបងប្អូនសុខភាពល្អសំខាន់ផ្លូវចិត្តនឹងសុខភាពគ្រប់បែបយ៉ាងនឹងល្អទាំងអស់គ្នាហើយជូនពរមកបងប្អូនជួយទស្សនាល្អគ្រប់ប្រការសុខសុខភាពគ្រប់ប្រការផងដែរចាអរគុណច្រើនជម្រាបលាបាយ